បាទនៅក្នុងវីដេអូនេះគឺយើងមើលទៅលើការថ្លឹងសមីការអេឡិចត្រុងបាទនៅក្នុងមជ្ឈដ្ឋានបាសអញ្ចឹងយើងមើលដូចគ្នាដែរគឺយើងថ្លឹងធាតុដែលក្រៅពីអុកស៊ីសែននិងអ៊ីដ្រូសែនហើយនៅពេលដែលយើងលើសអុកស៊ីសែនគឺយើងថែមទឹកបើយើងខ្វះបាទលើសអុកស៊ីសែនថែមទឹកអង្គខាងណាដែលលើសថែមទឹកបើយើងខ្វះអ៊ីដ្រូសែនវិញគឺយើងថែម OH បាទយើងថែម OH ឬក៏អ៊ីដ្រូស៊ីតបន្ទាប់មកទៀតគឺយើងថ្លឹងអេឡិចត្រុងបាទយើងមើលទឹកជាមួយនឹងអ៊ីដ្រូសែនបាទនៅក្នុងនេះអត់មានធាតុអីផ្សេងក្រៅពីទឹកអ៊ីដ្រូសែននិងអុកស៊ីសែនទេយើងឃើញមានទឹកបាទហើយនឹងអ៊ីដ្រូសែនអង្គខាងឆ្វេងបាទអង្គខាងឆ្វេងគឺមានទឹកដូច្នេះវាលើសអុកស៊ីសែនត្រូវទេគណៈលើសអុកស៊ីសែនយើងថែមទឹកបាទនៅពេលដែលយើងថែមទឹកដូច្នេះយើងមើលអ៊ីដ្រូសែនគឺឡើងលើសនៅខាងនេះគណៈលើសអ៊ីដ្រូសែនយើងថែមអ៊ីដ្រូសែនយើងថែម2អ៊ីដ្រូសែនដូចថាវាលើស2បាទគណៈយើងថែមយើងឃើញអុកស៊ីសែននិងអ៊ីដ្រូសែនស្មើគ្នាហើយយើងមើលទៅលើបន្ទុកតែម្ដងបាទបន្ទុកនៅខាងនេះគឺ0បាទបន្ទុកនៅខាងនេះគឺដក2បានមកពីអ៊ីដ្រូស៊ីលនឹងបាទដក2យើងបោះដក2មកនេះយើងបានបូក2ទៅយើងធ្វើស៊ីសងគ្នាមកយើងសល់បូក2គណៈវាមានសល់បូក2យើងថែម2អេឡិចត្រុងបាទអញ្ចឹងនេះគឺជារបៀបក្នុងការថ្លឹងសមីការអេឡិចត្រុងនៅក្នុង